តូចជាងឬក៏ស្មើ300ដុល្លារឲ្យវាលូតពណ៌ក្រហមបាទសូមគោរពជំរាបសួរស្វាគមន៍អ្នកនរគ្នាមកកាន់វីដេអូមេរៀនថ្មីទៀតនៃមេរៀន Excel ថ្ងៃនេះខ្ញុំនឹងបង្ហាញចំណុចមួយនៅក្នុងមេរៀន Excel បន្តទៀតបាទអញ្ចឹងមុនចូលទៅដល់មេរៀន Excel សូមអ្នកនរគ្នាជួយចុច Like ជួយចុច Subscribe និងចុចរូបកណ្ដឹងទៅដើម្បីទទួលបានវីដេអូមេរៀនថ្មីថ្មីបន្ថែមទៀតពី Channel របស់ខ្ញុំហើយថ្ងៃនេះខ្ញុំនឹងបង្ហាញចំណុចមួយគឺការ Highlight ជួរ Date នៅក្នុង Excel ដោយយើងធ្វើការកំណត់ទៅលើប្រាក់ខែបាទអញ្ចឹងយើងកំណត់2គឺតាក់ទងនឹងប្រាក់ខែតិចជាងតូចជាងឬក៏ស្មើ300ដុល្លារឲ្យវាលូតពណ៌ក្រហមហើយពណ៌ផ្ទៃនេះដាក់ពណ៌អីក៏បានដែរសម្រាប់អ្នកនរគ្នាទេហើយចាប់ពី300ដុល្លារឡើងឲ្យវាលូតពណ៌ផ្សេងណាបាទអញ្ចឹងយើងចូលទៅអនុវត្តទាំងអស់គ្នានេះអញ្ចឹងខ្ញុំមានតារាងដូចមិញដែរនេះតារាងដែលខ្ញុំបានបង្ហាញអញ្ចឹងដើម្បីធ្វើបែបនោះបានអ្នកនរទៅ select យើងត្រូវ select លើតារាងដែលយើងចង់កំណត់បាទយើង select យកមកប្រឡោះនឹងហើយយើងត្រូវយកពាក្យថា format អូខេយើងយក conditional formatting សំទោសហើយយើងយកពាក្យថា new row ដូចជារូបហាត់មុនដែរបន្ទាប់មកទៀតអ្នកនរគ្នាត្រូវពាក្យថា use a formula យើងយក use a formula ពីព្រោះថាចំណុចនេះយើងអាចធ្វើការកំណត់រូបមន្តឬក៏ចងរូបមន្តឲ្យខ្លួនឯងបានបាទបន្ទាប់មកទៀតយើងត្រូវដាក់ cursor នៅប្រឡោះនេះប្រឡោះទួចហ្នឹងអូខេហើយយើងត្រូវចុចម៉ៅរបស់យើងនៅកន្លែងក្លោនប្រាក់ខែដោយសារអីដោយសារយើងបាននិយាយគ្នាហើយគឺយើងកំណត់ទៅលើប្រាក់ខែអញ្ចឹងយើងត្រូវចុចលើវាមកបន្ទាប់ពីចុចលើវាមកយើងត្រូវធ្វើការកំណត់អញ្ចឹងយើងកំណត់ចំនួនតូចជាងយើងចុចសញ្ញាតូចជាងឬស្មើ300ដុល្លារបន្ទាប់មកទៀតឥឡូវខ្ញុំសូមកូពីរូបមន្តនេះចេញក្រៅសិនឲ្យអ្នកមើលធំតិចអញ្ចឹងខ្ញុំសូមកូពីទៅលើ notepad នេះមួយខ្ញុំសូមផាសវាមកនេះអញ្ចឹងរូបមន្តដែលខ្ញុំសរសេរគឺបែបនេះបាទអញ្ចឹងឡាយនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាដែរគឺបើណៃថាវាចេញដុល្លារចំនួនរោកូឡំក៏វាដុល្លារហើយចំនួនរោក៏ដុល្លារដែរអញ្ចឹងខ្ញុំត្រូវលុបដុល្លារមកលេខ7ចោលអូខេមូលហេតុអីបានខ្ញុំលុបចាំចុងវីដេអូខ្ញុំប្រាប់បាទបន្តមកទៀតយើងចាប់ផ្ដើមចុចបែបនេះហើយយើងលុបដុល្លារនេះសិនអូខេបន្ទាប់មកទៀតយើងចុចពាក្យថា format អូខេបន្ទាប់មកទៀតយើងត្រូវយកកន្លែងពណ៌ផ្ទៃពណ៌ផ្ទៃយើងយកពណ៌អីគេឥឡូវខ្ញុំយកពណ៌អូខេនេះចុះបាទបន្ទាប់មកទៀតយើងយក font យើងយកពណ៌ក្រហមអូខេយើងអូខេមកតង់ទៀតនេះវាលូតហើយនេះចាប់ពី300ដុល្លារចុះក្រោមគឺវាលូតពណ៌នេះអញ្ចឹងយើងបានមកតង់ហើយយើងចូលទៅដល់មកតង់ទៀតដូចគ្នាដែរយើង select ដូចមិញអញ្ចឹងហើយយើងចូលទៅកាន់ពាក្យ conditional formatting new row use a formula បន្ទាប់មកទៀតយើងដាក់ cursor នៅប្រឡោះនេះដូចមិញដូចគ្នាបន្ទាប់មកទៀតយើងចុចលើវាមួយអូខេហើយយើងត្រូវសរសេរពាក្យសញ្ញាស្មើធំជាង300ដុល្លារអូខេអញ្ចឹងខ្ញុំសូមទៅកែរូបមន្តលើនេះបន្តិចឲ្យអ្នកទាំងគ្នាមើលនេះយើងត្រូវសញ្ញាស្មើធំជាងនេះបន្ទាប់ពីចេញសញ្ញាធំជាងមកដូចមិញដែរនេះរូបមន្តដែលខ្ញុំបានកំណត់គឺមានបែបនេះអញ្ចឹងយើងត្រូវលុបដុល្លារដូចជាលំហាត់មុននេះដែរទេយើងត្រូវចុចលុបដុល្លារនេះគ្នាយើងត្រូវការលុបដុល្លារចោលបន្ទាប់មកទៀតយើងយកពាក្យថា format ហើយយើងចូលទៅកំណត់ពណ៌យកពណ៌លឿងអូខេហើយយើងយកផ្ទៃវាពណ៌អីផ្ទៃវាបៃតងខ្ចីចុះនេះអូខេយើងអូខេមកតង់ទៀតនេះអូខេនេះដូចអ្នកនរគ្នាឃើញហ្នឹងគឺវាលូតហើយគឺលូតបែបនេះអញ្ចឹងណាគឺលូតពណ៌លឿងហើយផ្ទៃបៃតងដោយសារខ្ញុំយកវាអត់ស៊ីអញ្ចឹងមើលទៅអត់សូវច្បាស់ជាសាយហ្នឹងបាទអញ្ចឹងការកំណត់បែបនេះគឺផ្ដល់ភាពងាយស្រួលដល់អ្នកនរគ្នាក្នុងការធ្វើវាបើន័យថាយើងអាចធ្វើការកំណត់ពណ៌ទៅលើប្រាក់ខែបុគ្គលិកបានដោយងាយស្រួលមែនតើទៅលើចំណុចនេះបាទអញ្ចឹងខ្ញុំនឹងបង្ហាញហេតុអីបានជាខ្ញុំលុបដុល្លារចោលអូខេឥឡូវខ្ញុំធ្វើការកំណត់ខ្ញុំដាក់ថា1ដុល្លារ4000រៀលខ្ញុំសូមបរិយាយធំតិចឲ្យអ្នកនរគ្នាមើលទៅច្បាស់អូខេនេះ1ដុល្លារស្មើនឹង
4000 riel okay ខ្ញុំ មាន លុយ ចំនួន 50000 okay ត្រូវ ណា 50000 1 លាន 20000 និង 100000 okay បន្ត មក ទៀត យើង ត្រូវ ធ្វើ ការ ដូរ វា យើង ចុច សញ្ញា ស្មើ 1 ហើយ យើង ធ្វើ ការ ចែក វា យក 50000 ចែក នឹង 4000 ដើម្បី គិត ជា ដុល្លារ តោះ មក ទៀត យើង ធ្វើ ការ ដាក់ ដុល្លារ លើ វា គឺ 125 ដុល្លារ បាទ គឺ 125 ដុល្លារ ស្មើ នឹង 50,000 រៀល ដូរ លុយ ខ្មែរ របស់ យើង ឬ ក៏ 50,000 គិត ជា លុយ ដុល្លារ ស្មើ នឹង 125 តោះ មក ទៀត យើង ធ្វើ ការ អូស វា មក ខាង ក្រោម អូខេ អ្នក អង្គ នេះ ឃើញ អត់ ឃើញ វា ខុស អត់ បាទ 120,000 រៀល ទៅ ជា 9600 ដុល្លារ អូ គឺ ចំណេញ មែនតើ បាទ ប៉ុន្តែ យើង ត្រូវ ដឹង យើង ចុច មើល រូប មុន វា នេះ 50000 ចែក នឹង 4000 គឺ ត្រូវ ហើយ បាទ ប៉ុន្តែ រូប មុន មួយ នេះ អូខេ អ្នក នៅ ឃើញ វា ខុស អត់ ឃើញ 1,000,000 2 សែន នេះ គឺ តាក់ទងនឹង នឹង roll អូខេ គឺ column 26 គឺ roll age អញ្ចឹង ណា បាន ថា x 26 យើង អស់ មក គឺ នេះ អាស្រ x ហើយ នេះ គឺ 26 ប៉ុន្តែ វា អត់ ចែក នឹង 4000 ទេ វា អត់ ចែក នឹង 4000 ទេ វា ទៅ ជា ចែក នឹង 125 ដុល្លារ អញ្ចឹង បើ វា ខុស ហើយ អូខេ មួយ នេះ ក៏ ដូច គ្នា ដែរ គឺ ខុស អញ្ចឹង ដើម្បី បដូរ វា អត់ ចែក 4000 បាន យើង ត្រូវ ធ្វើ ម៉េច យើង ត្រូវ កំណត់ ម្ដង មួយ ម្ដង មួយ ឬ ក៏ ធ្វើ ម៉េច បាន ចម្លើយ គឺ យើង អត់ ធ្វើ ចឹង ទេ យើង អត់ ធ្វើ ការ កំណត់ ទេ យើង ធ្វើ ការ ចង វា bên này ta chọn ở rụp môn tầng ọt nâng cứ chạy nâng bốn quan tầng ọt chẳng dừng tới chỗ rụp môn tí mối tổng mất đi dừng sẽ lấy lấy cái tôi cười nè hỏi dừng cho F4 mặt đón này mình chả nháy hỏi dừng thử cả Inter tôi bị Inter mong việc ta phát đầu thế dừng cho đám ổ về mặt hàng cao mà hốt nè nè nó khơi nhá nè cứ viên là phát đầu hỏi cứ mùi liên bí sát mà nó bày ra đây là họ đọc mớn cứ một phải phát là នេះ បាន ជា ចម្លើយ ត្រឹម ត្រូវ ដែល យើង អាច ធ្វើ ការ ចង គឺ យើង ចង រូប មុន អញ្ចឹង ពេល យើង ចុច មើល អ្នក នឹង ឃើញ អត់ នេះ ចែក 4000 នេះ ចែក នឹង 4000 រៀល បាទ ប៉ុន្តែ រូប មុន ខាង ក្រោម ក៏ ចែក 4000 រៀល ដែរ តែ យើង បាន ចង ហើយ អញ្ចឹង បាន ជា ខ្ញុំ លុប ដុល្លារ នេះ ចោល គឺ ដើម្បី ធ្វើ ការ ចង វា គឺ នេះ ចង តែ លើ ក្លោន អស X នេះ ទេ ពេល យើង អស់ មក គឺ រត់ រូប មុន នឹង ចង តែ ក្លោន X នេះ ទេ ຈັ່ງ ວິດີໂອ ນີ້ ແມ່ນ ແຕ່ ປານັ້ນ ເ ອົາຄຸນ ຈ້າງ ແມ່ນແຕ່ ສໍາລັບ ການ ຕາມ ດ້ານ ວິດີໂອ ໃຫ້ ສົມ ຈູນ ປໍ ແນ່ ທ່ານ ຜູ້ ສຸຂະພາບ ອໍ ທຳນານ ອໍ ທ່ານ ອໍຄະນີ້ ໃຫ້ ກະ ສົມ ກາ ອະທິສາຍ ພ້ອມ ບໍ່ຊັ້ນ ນີ້ ໃຫ້ ໂຕ ແມ່ນ ການ ຄໍ ຊ້ອງໃນຈຸດນາ 1 ໃຫ້ ຊູບ ຂ້ອຍໃນ ວິດີໂອ ກ້ອຍຕິດ ອໍຄຸນ ຈ້າງ